តោះបងប្អូនថ្ងៃនេះជិះទៅថាជិះទៅស្រែទៅដើរមើលស្រែបានមួយជុំគ្រាន់តែជិះទៅដល់ក្បាលស្រែប្រពន្ធទេមកវិញថាឲ្យគេមកមើលទូរស័ព្ទអញ្ចឹងទៅក៏ចេញទៅវិញទៅរៀងលឿនតិចហីបងប្អូនអើយព្រោះផ្លូវស្រែឥឡូវស្អាតស្អាតហ្នឹងបងប្អូនអើយផ្លូវណែនេះមើលប្លង់អាកន្លែងទឹកនេះតិចត្រូវបូមបូមដកស្រែឆ្លៀតពេលល្ងាចបូមដកស្រែតិចព្រោះស្រែគេធ្វើសង្ហែយើងធ្វើក្អូបអញ្ចឹងអាគេចេញស្រស់អស់ហើយយើងទំផើមអស់ទឹកឥឡូវទៅវិញទៀតហើយបងប្អូនអើយជិះម៉ូតូចាស់មួយនេះមូលកប់កប់ដែរហ្នឹងឆ្ងាយដែរបងប្អូនស្រែប្រហែលជា4ទៅ5គីឡូដីដែរណាមិនមែនចិត្តទេគ្រាន់តែឥឡូវវាបានផ្លូវស្អាតយោងមិនស្អាតហ្មងទេប៉ុន្តែវាគ្រាន់ជាងរាល់ឆ្នាំមិនបាច់និយាយទេផ្លូវជិះទៅដល់ផ្ទះកន្លះម៉ោងឥឡូវជិះដល់ផ្ទះ5 10នាទីហ្នឹងព្រោះយើងជិះលឿនដែរបងប្អូនវីដេអូនេះបងប្អូនមើលរូបភាពអត់តន់ទេព្រោះដោយសារជិះលឿនពេកហើយអញ្ចឹងថតតែផ្លូវឯងអត់ហ៊ានងាកទូរស័ព្ទទេងាកឆ្ងាយតិចធ្លាក់ក្លុកអញ្ចឹងអត់បានទេបើថាថតជាហៀងចេះអត់ហ៊ានមើលទូរស័ព្ទទេគឺមើលតែផ្លូវមុខម៉ូតូទេតែអញ្ចឹងហ្នឹងធ្លាក់បលាយឡើយបញ្ញាប់មែនតើបងប្អូនដោយសារគេចាំធម្មតាខ្ញុំតែភ្ញៀវចាំខ្ញុំអត់ចូលចិត្តឲ្យភ្ញៀវរងចាំយូរទេអញ្ចឹងចិត្តក៏ចិត្តដល់ដែរមិនមែនចិត្តដល់ផ្ទះណានៅតែមកចិត្តផុតស្រែនៅឡើងខ្នល់ជាតិមកយូរទៀតតែនេះយើងជិះស្ដាយឃើញរូបភាពស្រែស្អាតស្អាតផ្លូវស្អាតអញ្ចឹងយើងថតឲ្យបងប្អូនយើងមើលឥឡូវហ្នឹងស្រែកាន់តែផ្លូវស្អាតទៅហើយអញ្ចឹងយើងធ្វើដំណើរស្រួលអញ្ចឹងនិយាយថាគេចាក់ខួរក្រហមអញ្ចេះទោះមេឃភ្លៀងក៏យើងអាចដឹកជីដឹកអីទៅបាច់បានដែរពីមុនបងប្អូនអើយឲ្យតែភ្លៀងម្ដងម្ដងតតែផ្លូវស្ងួតបានគេឲ្យទៅតែអញ្ចឹងខូចផ្លូវគេហ្នឹងហើយអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែចូលមើល YouTube របស់ខ្ញុំបាទបន្តិចបន្តិចហ្នឹងអរគុណ។